ឧត្តមសេរីទូសំសុនដឹកនាំក្រុមការងារប្រឡងប្រណាំងនៃវិទ្យាការឋានតំបន់បដិបត្តិការទឹកព្រងកំពង់ធំចុះពិនិត្យសកម្មភាពការងារបកបកផលចិញ្ចឹមសត្វលើកស្ទួយជីវភាពរស់នៅរបស់កងទ័ពបន្ថែមលើគោលរបបរបស់ក្រសួងការពារជាតិក្នុងចលនាប្រឡងប្រណាំងទី5នៅផ្នែកសក្រងស្ទឹងសែនស្ថិតនៅសង្កាត់អាចាលៈក្រុងស្ទឹងសែនខេត្តកំពង់ធំនៅរសៀលថ្ងៃទី4ខែមិថុនាឆ្នាំ2024លោកវរៈសេនីតូសៀងកុខាន់មេបញ្ជាការផ្នែកសក្រងស្ទឹងសែនបានបញ្ជាក់ថាកងកម្លាំងផ្នែកសក្រងស្ទឹងសែនក្រៅពីភារកិច្ចស្នូលរបស់អង្គភាពក៏បានចាត់តាំងកម្លាំងចូលរួមក្នុងការអនុវត្តគោលនយោបាយគុំគុំមានសុវត្ថិភាពនិងបានចាត់តាំងកម្លាំងចូលរួមក្នុងកិច្ចការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិរបស់គណៈវិជាការឯកភាពរដ្ឋបាលខេត្តកំពង់ធំដោយឡែកចំពោះការងារចិញ្ចឹមទ័ពអង្គភាពបានដាំដំណាំនិងចិញ្ចឹមសត្វដើម្បីលើកស្ទួយជីវភាពរបស់កងទ័ពបងប្អូនមានការខົບចុកនៅក្នុងផ្ទះបាយសមរភាពបានគ្រប់គ្រាន់ដោយអង្គភាពមានស្រះត្រីចិញ្ចឹមចំនួន2មានត្រីប្រមាណ30000ក្បាលនិងចិញ្ចឹមគោ25ក្បាលមានទាកងានមួយចំនួនទៀតដើម្បីដោះស្រាយជីវភាពក្នុងអង្គភាពប្រចាំថ្ងៃដោយឡែកយុធិនដែលត្រូវបានក្រសួងការពារជាតិដាក់ឲ្យចូលនិវត្តអង្គភាពបានបកលជូនមេគោពូជមួយក្បាលដើម្បីយកទៅចិញ្ចឹមសម្រាប់ដោះស្រាយជីវភាពក្នុងក្រុមគ្រួសារឧត្តមសេនីយ៍តូសំសុនមេវិជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានកោតសរសើរថ្នាក់ដឹកនាំនីតិហានរងនិងពលទាហានទាំងអស់នៅផ្នែកសឹកក្រុងស្ទឹងសែនដែលបានខិតខំបំពេញភារកិច្ចទទួលបានជោគជ័យគួរជាទីមោទនៈអង្គភាពផ្នែកសក្រងស្ទឹងសែនមានស្នាដៃល្អក្នុងការងារប្រឡងប្រណាំងទាំង5ក្រុមសាររបស់ថ្នាក់លើដែលបានដាក់ចេញដើម្បីគ្រប់គ្រងកម្លាំងកសាងអង្គភាពឲ្យបានធឹងមាំគ្រប់វិស័យនិងលើកស្ទួយជីវភាពរស់នៅរបស់កងទ័ពនឹងបានណែនាំបន្ថែមដល់យោធិនខិតខំអនុវត្តឲ្យបានល្អនៅក្រុមសារចលនាប្រឡងប្រណាំងទាំង5ដែលយុទ្ធភូមិពាក្យទី4បានដាក់ចេញឲ្យទទួលបានជោគជ័យនិងត្រូវប្រាជ្ញាចិត្តដឹកថាក្នុងកិច្ចការការពារជាតិសាសនាព្រះមហាក្សត្រនិងការពារឲ្យបានដឹកថាករាជរដ្ឋាភិបាលស្របច្បាប់ដែលដឹកនាំដោយសម្ដេចមហាបវរទិព្វតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីប្រទេសជាតិយើងបន្តការអភិវឌ្ឍជាពិសេសគ្រប់គ្រងយ៉ាងពេញទំហឹងនៅគម្រោងស្ថាបនាជីកព្រែកពូណនដេជោដើម្បីឲ្យប្រទេសជាតិយើងនិងប្រជាជនយើងមានការអភិវឌ្ឍទីចម្រើនរុងរឿងបន្តទៀតឯកំពុងធំខ្ញុំបុត្រថាធ្វើសេចក្តីរីកា